ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងប្រធានក្រុមយុវជនល្ខោនខោលកម្ពុជាបានផ្ដាំកូនចៅកុំឲ្យចាប់អាជីពល្ខោនខោលពីព្រោះគ្មានទីផ្សារការងារដោយការងារផ្សេងខណៈដែលល្ខោនខោលកំពុងតែត្រូវបានប្រទេសថៃស្នើសុំទៅអង្គការ UNESCO ដើម្បីទុកធ្វើជាមរតកជាតិរបស់ខ្លួននោះគឺបានធ្វើឲ្យមហាជនទូទៅជាពិសេសបងប្អូនខ្មែរដែលមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងខណៈល្ខោនខោលគឺជាសិល្បៈវប្បធម៌ខ្មែរដែលមានតាំងពីបុរាណកាលណាស់មកហើយនោះទន្ទឹមគ្នានេះគេសម្គាល់ឃើញថាយុវជនខ្មែរភាគច្រើនហាក់មិនចាប់អារម្មណ៍នឹងសិល្បៈបុរាណនោះទេតែស្ដាប់ឬសប្បាយរីករាយជាមួយតែសិល្បៈបរទេសជាហេតុធ្វើឲ្យសិល្បៈខ្មែរកាន់តែសាបសូន្យពីមួយថ្ងៃទៅមួយថ្ងៃលើពីនេះអ្វីដែលមហាជនកាន់តែចាប់អារម្មណ៍នោះគឺលោកម៉ូខុនចាន់សិទ្ធិកែដែលជាប្រធានក្រុមយុវជនល្ខោនខោលកម្ពុជាបានធ្វើការផ្ដាំផ្ញើដល់កូនចៅលោកថេមិនឲ្យស្នងតំណែងឬក៏ចាប់អាជីពល្ខោនខោលនេះទៀតទេព្រោះតែគ្មានទីផ្សារការងារជាការកាត់សម្គាល់ជាប់ជាមួយនឹងរូបភាពមួយសញ្ញាលោកម៉ូខុនចាន់សិទ្ធិកែបានសរសេរសារយ៉ាងដូចនេះថាប្រធានបទក្តៅល្ខោនខោលពេលខ្ញុំមានកូនខ្ញុំមិនឲ្យវាចាប់ជំនាញល្ខោនខោលដោយខ្ញុំទេព្រោះមិនចង់ឃើញកូនអង្គុយមើលមាត់គេស៊ីល្ខោនខោលល្បីតែឈ្មោះតែគ្មានទីផ្សារការងារបើទោះបីជាបានចូលបេតិកភណ្ឌពិភពលោកក៏មិនលើសនេះដែរក្រពះត្រូវការឆ្អែតសពថ្ងៃបើចេះតែរំតែល្ខោនខោលមួយមុខប្រហែលមិនរស់ទេឬក៏អាចក្ររហាមខុនចាន់សិទ្ធិកែម៉ូប្រធានក្រុមយុវជនល្ខោនខោលកម្ពុជាជាមួយនឹងការបង្ហោះសារនេះគឺត្រូវបានអ្នកនិយមតាមដានសង្គម Facebook ចាប់អារម្មណ៍យ៉ាងខ្លាំងដោយវាហាក់បីដូចជាបង្ហាញថាការងារសិល្បៈល្ខោនខោលបែរជាគ្មានទីផ្សារមិនសូវរកចំណូលបានទៅវិញព្រោះសិល្បៈបុរាណនេះគឺជាផ្នែកមួយនៅក្នុងការផ្សព្វផ្សាយវប្បធម៌ជាតិគួរណាស់តែលើកទឹកចិត្តអ្នកសម្ដែងនិងលើកកម្ពស់សិល្បៈមួយនេះជាដើមផ្ទុយទៅវិញទោះបីជាខ្លួនមានសិល្បៈផុសផង់ដែលជាគេដំណើរពីដូនតាយ៉ាងណាក្តីបើគ្មានអ្នកថែរក្សានឹងមានលើកដំកើងមិនឲ្យតម្លៃទេច្បាស់ណាស់នឹងបាត់បង់ជាក់ជាពំខានព្រោះបច្ចុប្បន្ននេះយើងសង្កេតឃើញថាប្រទេសជិតខាងបានយកចិត្តទុកដាក់យ៉ាងស្វិតស្វាញចំពោះការផ្សព្វផ្សាយសិល្បៈរបស់គេតាមរយៈខ្សែភាពយន្តនិងចម្រៀងជាដើមជាមួយគ្នានេះបើងាកមកការបង្ហោះសារពីសំណាក់លោកម៉ូខុនចាន់សិទ្ធិកែដែលជាប្រធានក្រុមយុវជនល្ខោនខោលកម្ពុជាពេលនេះហាក់មានបំណងចង់ប្រកាសដល់មហាជនដឹងថាការងារសម្ដែងល្ខោនខោលសប្ដថ្ងៃកំពុងតែគ្មានទីផ្សារមិនសូវរកចំណូលបានមិនមានអ្នកលើកដំកើងតែម្ដងទើបដល់ថ្នាក់ផ្ដាំកូនចៅមិនឲ្យចាប់យកអាជីពនេះក៏ជំរាបផងដែរថាល្ខោនខោលគឺជាសិល្បៈវប្បធម៌ខ្មែរដែលមានតាំងពីយូរយារណាស់មកហើយក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property